ប្រမိមិត្តជាទីមេត្រីក្រសួងសុខាភិបាលបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីរហូតដល់938អ្នកខណៈអ្នកជំងឺចំនួន361អ្នកបានជាសះស្បើយ ក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី4ខែឧសភាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លង COVID-19 ថ្មីរហូតដល់938អ្នកខណៈអ្នកជំនីចំនួន361អ្នកបានជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យ សេចក្តីប្រកាសប្រជាពលរដ្ឋដែលបណ្ដាញប្រជាពលរដ្ឋ Fresh New ទទួលបានបញ្ជាក់ថាអ្នកឆ្លងទាំង938អ្នករੂមមានរាជធានីភ្នំពេញ608អ្នកកណ្ដាល175អ្នកកំពង់ស្ពឺ14អ្នកព្រះសីហនុ77អ្នកតកែវ4អ្នកស្វាយរៀងម្នាក់កំពង់ចាម3អ្នកត្បូងឃ្មុំ2អ្នកពោធិ៍សាត់ម្នាក់បាត់ដំបងម្នាក់សៀមរាបម្នាក់និងខេត្តបន្ទាយមានជ័យ51អ្នក សម្រាប់អ្នកជាសះស្បើយទាំង361អ្នកវិញរួមមាននៅរាជធានីភ្នំពេញ350អ្នកប្រីវែង2អ្នកសៀមរៀបម្នាក់និងខេត្តបន្ទាយមានជ័យ8អ្នកដោយទទួលលទ្ធផលធ្វើតេស្តអវិជ្ជមាន2លើកត្រូវបានអនុញ្ញាតឲ្យចេញវិញពីមន្ទីរពេទ្យប៉ុន្តែត្រូវបន្តធ្វើច իտ ាល័យស័ក14ថ្ងៃបន្តទីដើម្បីតាមដានសុខភាព សូមជម្រ <vaccinated> ាប <recessed> ថ <isolation> <msând> <HuhifeGAN> ាគិតត្រឹមម៉ោង7:00នាទីព្រឹកថ្ងៃទី4ខែឧសភាឆ្នាំ2021នេះកម្ពុជាបានរកឃើញអ្នកឆ្លងសរុបចំនួន16,299អ្នកអ្នកជាសាស្ត្រស្បើចំនួន5,791អ្នកអ្នកកំពុងសម្រាកព្យាបាលចំនួន1394អ្នកនិងអ្នកស្លាប់ចំនួន107អ្នក ចាថ្ងៃនេះក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសទៀតហើយដោយថ្ងៃនេះរកឃើញអ្នកឆ្លង COVID-19 ច្រើនមិនធ្លាប់មានពីមុនមករហូតដល់938អ្នកតន្តន័យនេះគឺពិតជាច្រើនសង្ឃឹមថាកម្ពុជាយើងនឹងឆាប់អស់មេរោគដ៏កាចសាហាវ COVID-19 ជាមួយគ្នានេះផងដែរយើងក៏ត្រូវរួមគ្នា ជួរូមអនុវត្តវិធានការ3កំ3ការពាររបស់ក្រសួងសុខាភិបាលឲ្យបានខ្ជាប់ខ្ជួនចំពោះតណ្ណ័យនៃអ្នកស្លាប់កើនឡើងដល់107អ្នកហើយហើយចំពោះអ្នកឆ្លងសរមនៅក្នុងប្រទេសយើងក៏ជាង16,000អ្នកហើយដែរចា៎ហើយតេកតងទៅពលរដ្ឋនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា